បុណ្យកុសលហ្នឹងជាទីពឹងសំខាន់ណាស់ញាតិញោមបងជាទីពឹងសំខាន់ណាស់ណាក្រៅពីបុណ្យហ្នឹងអត់មានអីជាទីពឹងទេទ្រព្យសម្បត្តិអីក្នុងលោកនេះជាទីពឹងបានត្រឹមតែជីវិតដែលកំពុងតែរស់នៅនឹងជាបច្ច័យសម្រាប់ជាគ្រឿងអាស្រ័យនៃជីវិតរបស់សត្វលោកបរិភោគប្រើប្រាស់ប៉ុន្តែលុយកាក់មាសប្រាក់ទាំងអស់នោះมันអាចធ្វើឲ្យយើងនឹងឯងមានទីពឹងក្រៅពីបុណ្យទេបាទស្លាប់បាត់បង់ជីវិតទៅទ្រព្យសម្បត្តិលុយកាក់មាសប្រាក់មានប្រមាណក៏มันអាចយកទៅបានបងមានប្រមាណក៏มันអាចស្ពាយនៅទ្រព្យសម្បត្តិទាំងអស់ហ្នឹងទៅបានអ្វីដែលស្ពាយទៅបានអ្វីដែលនាំទៅបានណាគឺមានតែបុណ្យកុសលនឹងហើយបងណាមានតែបុណ្យកុសលនឹងឯងហើយជាទីពឹងទីរលឹកណាជាស្បៀងជាអាហារសម្រាប់ផ្លូវចិត្តដឹកនាំសពសត្វលោកនឹងឲ្យបាននៅភាពនៃបុគ្គលណារួចផុតពីវត្តៈនេះបងរួចផុតពីវត្តៈនេះណាបើជិះក្រៅពីបុណ្យហើយគឺថាពិបាកណាស់ញាតិញោមពិបាកណាអញ្ចឹងយើងក្នុងជីវិតយើងបច្ចុប្បន្ននេះលទ្ធភាពនៃការបំពេញនៅបុណ្យកុសលរបស់យើងទាំងខ្ញុំប្រកាសអាត្មាភាពគិតថាមានឱកាសពេលវេលាច្រើនណាស់ញាតិញោមក្នុងការពេញបុណ្យកុសលត្បិតថាយើងរស់នៅក្នុងភាពនៃបុគ្គលអ្នកនៅគ្រប់គ្រងផ្ទះក៏ដោយបងណាបុណ្យកុសលហ្នឹងវាមានរបៀបច្រើននៃការចម្រើននៅក្នុងចិត្តបងមានរបៀបច្រើននៃការចម្រើននៅក្នុងចិត្តដូចអាត្មាបានលើកកាលពីសប្តាហ៍មុនមកអញ្ចឹងបងណាកាលពីសប្តាហ៍មុនមកអញ្ចឹងរឿងបុណ្យកុសលហ្នឹងវាមិនចាំបាច់តែទៅកាន់វត្តបានយើងអាចធ្វើចិត្តហ្នឹងឲ្យកើតបុណ្យទេបងហើយឬក៏មិនចាំបាច់តែមានទ្រព្យសម្បត្តិបានធ្វើបុណ្យកើតហ្នឹងមិនមែនអញ្ចឹងទេណាពីព្រោះបុណ្យកុសលហ្នឹងវាមិនមែនសិតតែត្រូវអស់លុយណាណោះញាតិញោមបងណាអាត្មាលើកពីថ្ងៃមុនមកសារហើយគាត់តែចង់ប្រាប់ពីរបៀបណាឬក៏ហេតុដែលធ្វើឲ្យយើងធ្វើបុណ្យបាននៅគ្រប់ទីកន្លែងបងណាធ្វើបុណ្យបានគ្រប់ទីកន្លែងហើយបុណ្យហ្នឹងធ្វើមិនអស់លុយទៀតបងណាហើយបើយើងចង់អស់លុយមានតែបុណ្យមួយគឺកុសលថ្នាក់ទានហ្នឹងឯងណាដែលយើងធ្វើទៅវាចំណាយទ្រព្យធនធានអញ្ចឹងទៅឲ្យជាតេយ្យវត្ថុជាទានអីអញ្ចឹងទៅទ្រព្យសម្បត្តិហ្នឹងបងអញ្ចឹងហេតុដែលដល់ឲ្យកើតបុណ្យ10យ៉ាងញាតិញោមចេះហើយទាំងអស់គ្នាបងណាដែលយើងក្នុងធម៌លោកហៅថាបញ្ញកិរិយាវត្ថុបងណាវត្ថុដែលជាទីតាំងនាំឲ្យកើតបុណ្យណាបងជាហេតុនាំឲ្យកើតបុណ្យហើយមានដល់ទៅ10យ៉ាងណាដល់ទៅ10យ៉ាងហេតុដែលធ្វើឲ្យយើងមានបុណ្យនៅក្នុងចិត្តណាបងណាយើងដកតែទៀនចេញមួយណាដែលយើងឮថាបុណ្យខ្លាចថាធ្វើបុណ្យទៅវាអស់លុយណាធ្វើកុសលទៅវាអស់លុយប៉ុន្តែមិនមែនអញ្ចឹងទេអានឹងយើងការគិតរបស់យើងវាឲ្យន័យទៅអញ្ចឹងហើយណាយើងគិតទៅអានឹងជាការគិតខុសរបស់យើងប៉ុន្តែបុណ្យក្រៅពីទៀនមានទៀតតើញាតិញោមដូចជាអីដូចជារក្សាសិលក្នុងធម៌លោកហៅថាសីលមយៈបុណ្យអីចឹងទៅបុណ្យកើតពីការរក្សាសិលណាបុណ្យកើតពីការរក្សាសិលណាហ្នឹងទី1ទៅណាទី2អានឹងទី2បងណាទានមយៈហ្នឹងគឺការឲ្យទានហ្នឹងបងការបរិច្ចាគអីចឹងទៅហើយទី2ហ្នឹងសីលមយៈហ្នឹងគឺថាបុណ្យហ្នឹងកើតពីការរក្សាសិលញាតិញោមរក្សាសិលរាល់ថ្ងៃហ្នឹងបុណ្យហើយបងរក្សាហ្នឹងមិនចាំបាច់មករក្សានៅវត្តណាណោះញាតិញោមណារក្សានៅផ្ទះរបស់ញាតិញោមហ្នឹងរក្សាសិល5ហ្នឹងឲ្យជាប់លាប់ទៅពីអ្នកប្តីប្រពន្ធហ្នឹងណាសមៈសីលាទៅមានសិលស្មើគ្នាទៅតែប្តីមានសិលប្រពន្ធអត់សិលហ្នឹងបែកចែកជើងគ្នាហើយចែកជើងគ្នាដើរបង
ហើយទី3ភាវនាមយៈបងបុណ្យចម្រើនបុណ្យកើតពីការចម្រើននៅភាវនាចម្រើននៅមេត្តាអីភាវនាអីចឹងទៅបងហើយទី4ទៅក៏អបច្ចាយនមយៈបុណ្យអីចឹងទៅបុណ្យកើតអំពីការគោរពកោតក្រែងនៅផ្ទះអីចឹងគោរពកោតក្រែងពុកម្ដាយថ្វាយអង្គមឪពុកម្ដាយអីចឹងទៅកូនប្អូនអីចឹងទៅក៏គោរពបងអីចឹងណាព្រោះនឹងគោរពអបច្ចាយនៈហ្នឹងគឺថាឲ្យភាពជាធំដល់អ្នកដតីហើយហ្នឹងកើតក្នុងតកូលខ្ពង់ពោះញាតិញោមបងកើតក្នុងតកូលក្សត្រកើតក្នុងតកូលរដ្ឋមន្ត្រីអីចឹងទៅមានពូជមានពងគេហៅថាមានពូជមានពងអាហ្នឹងផ្ដល់ភាពជាធំឲ្យអ្នកដតីលើកដំកើងអ្នកដតីហៅថាអបច្ចាយនមយៈហ្នឹងគឺថាបុណ្យកើតពីការគោរពកោតក្រែងគេមិនច្រឡោមខាងមិនខ្នឹះខ្នន់មិនរឹកអីចឹងជាដើមទៅបងអបច្ចាយនៈហ្នឹងបុណ្យដែរឃើញនៅផ្ទះនៅទីសាធារណៈហ្នឹងឃើញចាស់ឃើញទុំមកក៏គោរពលើកដៃជម្រាបសួរអីចឹងទៅបើថាដើរមុនទេគាត់ដើរមកពីណាទេយើងជៀសផ្លូវគាត់ទៅឲ្យផ្លូវឲ្យអីគាត់ដើរអីចឹងនៅចាស់ជរាណាព្រោះនឹងអបច្ចាយនៈនឹងឲ្យភាពជាធំដល់អ្នកដតីអីចឹងទៅក្រោកទទួលអីចឹងណាឃើញប្រសង់អីនិមន្តមកអង្គុយអីចឹងទៅក៏យើងក្រោកឈរទទួលលោកអីចឹងទៅហើយទី5ហ្នឹងវយវច្ចៈមយៈបុណ្យកើតពីការជួយក្នុងកិច្ចការងារវយវច្ចៈការខ្វល់ខ្វាយណាព្រោះហើយទី6ហ្នឹងបតិទានមយៈចឹងទៅបុណ្យកើតអំពីការឲ្យនៅចំណែកបុណ្យឲ្យចំណែកបុណ្យដល់គ្នានឹងគ្នាអីចឹងណាហើយទី7បត្តានុមោទនីព្រោះបុណ្យកើតពីការអនុមោទនាបើថាគេជូនបុណ្យទេអនុមោទនាពីគេទៅណាញាតិញោមព្រោះកុំបច្ចេកបច្ចាកុំទំជើសគេឲ្យឲ្យមិនទទួលកុំឌឺកុំដងអីចឹងណាបុណ្យឯណាឃើញបុណ្យស្ពាយបុណ្យមកចែកគេមិនក៏មិនឃើញកុំចឹងគេជូនបុណ្យទេក៏ត្រេកអរបុណ្យរបស់គេទៅគេបានធ្វើទានក៏ត្រេកអរជាមួយកុសលថ្នាក់ទានគេចឹងទៅគេគោរពឪពុកម្ដាយទេក៏សប្បាយចិត្តជាមួយគេចឹងទៅគេធ្វើទានគេរក្សាសិលគេជូននេះជូននោះដល់ចាស់ព្រឹទ្ធាចារ្យអីចឹងទៅក៏ដល់អ្នកមានសិលអីចឹងទៅក៏សប្បាយរីករាយអនុមោទនាបុណ្យពីគេទៅអាហ្នឹងក៏ជាបុណ្យនៅផ្ទះនៅកន្លែងដែរអត់មានអស់លុយអស់កាក់អីទេញាតិញោមណាព្រោះមានអស់លុយអស់កាក់អីទេទី7ហ្នឹងណាបត្តានុមោទនីមយៈហ្នឹងគឺថាបុណ្យកើតពីការអនុមោទនាហ្នឹងគឺទី7ហើយទី8ហ្នឹងធម្មសវនមយៈហ្នឹងគឺថាបុណ្យកើតពីការស្ដាប់ធម៌នេះញាតិញោមពងស្ដាប់អីហ្នឹងធម៌តាមវិទ្យុធម៌តាមMP3 អីកំពុងបើកស្ដាប់អីចឹងទៅក៏សប្បាយចិត្តទៅតាំងចិត្តទៅធម្មសវនៈហ្នឹងគឺថាបុណ្យកើតពីការស្ដាប់ធម៌ដោយគោរពក្នុងធម៌យកចិត្តទុកដាក់ក្នុងធម៌នឹងបុណ្យក៏កើតចឹងមកដែរព្រោះធម្មទេសនាមយៈគឺបុណ្យកើតពីការសម្ដែងធម៌អីចឹងទៅដូចអាត្មាកំពុងសម្ដែងអីហ្នឹងព្រោះតែហ្នឹងទី9ព្រោះហើយញាតិញោមក៏អាចចែករំលែកធម៌ដែលញាតិញោមចេះផងដែរព្រោះញាតិញោមចេះធម៌ប៉ុណ្ណាញាតិញោមបង្រៀនចៅបង្រៀនកូនថាហ្នឹងហៅថាធម្មទេសនាមយៈចែករំលែកនៅចំណេះដឹងដែលធ្វើឲ្យកិច្ចរលាស់ខ្លួនចេញពីទុក្ខអីចឹងទៅបង្រៀនកូនបង្រៀនចៅបង្រៀនកម្មដ្ឋានកូនចៅអីចឹងណាហ្នឹងក៏ជាបុណ្យមួយដែរព្រោះហើយទី10ហ្នឹងទិដ្ឋុជកម្មៈការធ្វើទិដ្ឋិហ្នឹងឲ្យត្រូវឲ្យត្រង់អីចឹងទៅតម្រង់ទិដ្ឋិណាព្រោះឲ្យធ្លាក់ទៅក្នុងអន្លង់គឺមិច្ឆាទិដ្ឋិនឹងប៉ុណ្ណឹងទៅចោះនឹងគ្រាន់តែសរុបសេចក្តីមកវិញថាបុណ្យហ្នឹងយើងអាចមានវិធីសាស្ត្រច្រើនណាស់ដែលធ្វើបានព្រោះ